iPhone 13 lịch trình mình tịch mà đong nhá nó cho đọt đài tái công rất ekran lại đọt mùi rơi một phê hợt ការពីពេលថ្មីៗនេះប្រភពព័ត៌មានដែលតែងតែលេចធ្លាយឲ្យដឹងពីដំណឹងទាំងអស់របស់ក្រុមហ៊ុន Apple ឈ្មោះថា Everything Apple Pro បានចេញមុខបង្ហាញពីលក្ខណៈសម្បត្តិខ្លះៗនៅលើ Apple 13 Series Model Pro ដែលគេសង្កេតឃើញរចនាបថផ្នែកកាមេរ៉ានៅតែឆក់ដដែលគ្រាន់តែទំហំតូចជាង iPhone 12 Pro Max iPhone 13 series នឹងត្រូវចែកចេញជា 4 model ដូចទៅនឹង iPhone 12 series ដែរក្នុងនោះរួមមានដូចជា iPhone 13 mini ទំហំ 5.4 inch iPhone 13 ទំហំ 6.1 inch iPhone 13 Pro ទំហំ 6.1 inch iPhone 13 Pro Max ទំហំ 6.7 inch iPhone 13 model Pro ទាំងពីរក៏នឹងបំពាក់មកជាមួយនឹងបន្ទះ chip OLED ដែលអាចគ្រប់គ្រងនឹងអេក្រង់ refresh rate រហូតដល់ទៅ 120Hz មានមុខងារ always on display និងបច្ចេកវិទ្យា LTPO ថ្មីបំផុតផលិតដោយ Samsung iPhone 13 model Pro អាចមានជម្រើសពណ៌ខ្មៅក្រឹមឬ matte black រីឯជុំវិញទូខ្លួនវាស្រោបដោយដែក inox ល្អ បំផុត ឬ stainless steel វានឹងផលិតឡើងដោយទឹកថ្នាំពិសេសថ្មី ដើម្បីការពារស្នាមរាមដៃនៅពេលចាប់កាន់ តាមរយៈប្រភពដដែលខាងលើក៏បានបន្ថែមទៀតថា iPhone កំពុងធ្វើតេស្តលើ iPhone 13 series ចម្រុះពណ៌ទឹកក្រូចថ្មី ដែលមានន័យថា iPhone 13 series អាចមានភាគរយក្នុងការបង្ហាញខ្លួនមកជាមួយនឹងពណ៌ទឹកក្រូចផងដែរ ទោះជាយ៉ាងណា នៅសល់ច្រើនខែទៀត ទើប iPhone ឆ្នាំ 2021 ប្រកាសចេញជាផ្លូវការ ប៉ុន្តែ ដំណឹងពាក់ព័ន្ធទៅនឹង iPhone 13 series ត្រូវបានលេចឡើងមកជាបន្តបន្ទាប់ចិត្តអស់ហើយ